បាទទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មីពីកោះច្បងនាពេលនេះខ្ញុំបាទសូមជូនលទ្ធផលបណ្ដោះអាសន្នថ្ងៃទី15នៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024ដូចតទៅលទ្ធផលបណ្ដោះអាសន្នថ្ងៃទី15នៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024ត្រូវនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2024នៅទូទាំងប្រទេសមានដូចខាងក្រោមប្រជាពលរដ្ឋចុះឈ្មោះបោះឆ្នោតថ្មីមានចំនួន 11,227 នាក់អ្នកដែលនឹងត្រូវលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតមានចំនួន 4,693 នាក់អ្នកដែលបានស្នើសុំកែតម្រូវទិន្នន័យមានចំនួន 955 នាក់អ្នកដែលបានផ្ទេរទីលំនៅចូលក្នុងឃុំសង្កាត់ថ្មីមានចំនួន 3,989 នាក់លទ្ធផលសរុបរយៈពេល15ថ្ងៃនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតប្រជាពលរដ្ឋចុះឈ្មោះបោះឆ្នោតថ្មីមានចំនួន 171,030 នាក់អ្នកដែលនឹងត្រូវលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតមានចំនួន 105,152 នាក់អ្នកដែលបានស្នើសុំកែតម្រូវទិន្នន័យមានចំនួន 25,782 នាក់អ្នកដែលបានផ្ទេរទីលំនៅចូលក្នុងឃុំសង្កាត់ថ្មីមានចំនួន 52,154 នាក់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះឆ្នោតឆ្នាំ2024តាមឃុំសង្កាត់ប្រព្រឹត្តទៅចាប់ពីថ្ងៃទី1ដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2024រួមទាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង 11:30 នាទីនិងពេលរសៀលចាប់ពីម៉ោង2ដល់ម៉ោង 5:30 នាទីដូចនេះសូមអញ្ជើញប្រជាពលរដ្ឋទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយនៅតាមឃុំសង្កាត់ឬតាមគេហទំព័រ voterlist.nec.gov.kh ឬកម្មវិធីទូរស័ព្ទដៃ app NECKA ប្រសិនបើពិនិត្យឃើញថាមានការកត់ត្រាមិនបានត្រឹមត្រូវទៅតាមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពទេសមីខ្លួនអាចស្នើសុំកែតម្រូវជាមួយក្រុមចុះឈ្មោះបោះឆ្នោតបានចំពោះប្រជាពលរដ្ឋខ្មែរដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតពីមុនមកឬអ្នកដែលទើបគ្រប់អាយុ18ឆ្នាំគិតដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024កើតមុនឬត្រឹមថ្ងៃទី1ខែធ្នូឆ្នាំ2006ឬអ្នកដែលបានផ្លាស់លំនៅឋានឬទីសំណាក់ចូលក្នុងឃុំសង្កាត់ថ្មីសូមអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានៅឃុំសង្កាត់ដែលសមីខ្លួនកំពុងរស់នៅឬស្នាក់នៅសូមចូលទៅកាន់គេហទំព័រ www.nec.gov.kh ដើម្បីពិនិត្យមើលតារាងលទ្ធផលបណ្ដោះអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024ប្រចាំថ្ងៃបាទទស្សនិកជនជាទីគោរពកម្មវិធីផ្សាយព័ត៌មានថ្មីពីកោះច្បងនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងក្រុមការងារផ្សាយសូមអរគុណសូមជម្រាបលា